សួស្តីប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីនៅក្នុងការផ្សាយបន្តផ្ទាល់របស់ VOA នៅរាត្រីថ្ងៃសៅរ៍ទី 4 ខែមីនាឆ្នាំ2017នេះខ្ញុំលីម៉ូរីវ៉ាន់និងសហការីនៃក្រុមផ្សាយជាខេមរៈភាសាសូមស្វាគមន៍ប្រិយមិត្តអ្នកស្ដាប់ពីរដ្ឋធានី Washington ជាកិច្ចផ្ដើមកញ្ញាស្រីលក្ខណានឹងជូនដើមរឿងព័ត៌មានសំខាន់ៗនៅរាត្រីនេះលោកផែនស្បានថ្លែងថាការប្រើប្រាស់អ៊ីមែលឯកជនរបស់លោកមិនមានអ្វីត្រូវប្រៀបធៀបជាមួយលោកស្រីឃ្លីនតុននោះទេខណៈដែលអាមេរិកបង្កើនថវិកាចំណាយលើវិស័យការពារប្រទេសដល់%ចិនបង្កើនថវិកាសម្រាប់វិស័យការពារប្រទេសរបស់ខ្លួន7%ក្រុមមន្ត្រីកម្ពុជារបស់ហ្វីលីពីនធ្វើដំណើរតាមនាវាដឹកយន្តហោះរបស់អាមេរិកនៅក្នុងសមុទ្រចិនខាងត្បូង នៅក្នុងការផ្សាយរបស់ VOA នៅរាត្រីនេះយើងមានសេចក្តីរាយការណ៍អំពីអ្នកនិពន្ធប្រាសាព័ត៌មានបែបរូបភាពបង្ហាញពីបញ្ហាស្ត្រីក្នុងភាពក្រីក្រនិងវិស័យកាត់ដេរបទសម្ភាសន៍ជាមួយលោកមីតសុផានិតអ្នកដឹកនាំគម្រោងនៃសហគ្រាសបច្ចេកវិទ្យា Startup The Coder Studio អំពីសក្តានុពលនឹងការប្រឈមនៃវិស័យបច្ចេកវិទ្យានៅក្នុងខេត្តបាត់ដំបងដែលជាខេត្តកសិកម្មមួយនៅប្រទេសកម្ពុជាលោកអ្នកនាងនឹងបានស្ដាប់សេចក្តីរាយការណ៍និងបទសម្ភាសន៍នេះនិងសេចក្តីរាយការណ៍មួយចំនួនទៀតក្រោយព័ត៌មានអន្តរជាតិដែលផ្សាយផ្ទាល់ដោយកញ្ញាស្រីលក្ខណាសូមអញ្ជើញលក្ខណា ចាសសូមអរគុណអ្នកស្រីមូរីវ៉ាន់អនុប្រធានាធិបតីសហរដ្ឋអាមេរិកលោកម៉ៃក់ផែនស្បានថ្លែងថា มันមានអ្វីត្រូវប្រៀបធៀបរវាងការប្រើប្រាស់គណនីអ៊ីមែលឯកជនរបស់លោកកាលពីពេលលោកជាអភិបាលរដ្ឋអ៊ីនឌីយ៉ាណាជាមួយនឹងការប្រើប្រាស់អ៊ីមែលឯកជនដ៏ជំរងចម្រាស់របស់លោកស្រីហ៊ីលារីឃ្លីនតុនអតីតរដ្ឋមន្ត្រីក្រសួងការបរទេសនោះទេលោកផែនស្បានប្រាប់ក្រុមអ្នកសារព័ត៌មាននៅក្នុងរដ្ឋ Wisconsin កាលពីថ្ងៃសុក្រថាបញ្ហារបស់លោកស្រីឃ្លីនតុនរួមមានទាំងបណ្ដាញអ៊ីមែលឯកជនការប្រើប្រាស់ព័ត៌មានសម្ងាត់ដោយឆ្គាំឆ្គងនិងការលុបអ៊ីមែលចោលនៅពេលដែលសភាស្នើសុំអ៊ីមែលទាំងនោះ កាសែតឌីនីណាប៉ូលីសស្តារបានរាយការណ៍ដំបូងថាការប្រើប្រាស់អ៊ីមែលឯកជនរបស់លោកផែនស៍ដោយប្រើប្រាស់គណនីផ្ទាល់ខ្លួនរបស់លោកជាមួយនឹងក្រុមហ៊ុន AOL ដែលជាសាជីវកម្មដែលធ្លាប់ត្រូវបានគេស្គាល់ឈ្មោះថា Amarica Online កាសែតនេះបានឲ្យដឹងថាលោកផែនស៍បានប្រើប្រាស់អ៊ីមែលឯកជនរបស់លោកដើម្បីពិភាក្សាទៅលើបញ្ហារសើបមួយចំនួនរួមមានទាំងបញ្ហាសន្តិសុខមាតុភូមិផងដែរក្រុមជំនួយការរបស់លោកអនុប្រធានាធិបតីបានច្រានចោលការប្រៀបធៀបបញ្ហាអ៊ីមែលរបស់លោក ជាមួយនឹងលោកស្រីឃ្លីនតុនពួកដោយសារតែវាជាការស្របច្បាប់សម្រាប់មន្ត្រីសាធារណៈនៅរដ្ឋអ៊ីនឌីយ៉ាណាក្នុងការប្រើប្រាស់គណនីអ៊ីមែលផ្ទាល់ខ្លួនពួកគេបន្ថែមថាខុសពីលោកស្រីឃ្លីនតុនលោកអភិបាលរដ្ឋផែនស៍មិនកាន់ព័ត៌មានសម្ងាត់នោះទេចិនបានឲ្យដឹងថាថវិកាសម្រាប់វិស័យការពារប្រទេសរបស់ខ្លួននឹងកើនឡើង7%នៅក្នុងឆ្នាំនេះដែលជាឆ្នាំទី2ជាប់គ្នាហើយ ដែលចិនបង្កើនភាគរយនៃថវិកាចំណាយយោធារបស់ខ្លួននៅក្នុងរីថវិកាជាក់លាក់សម្រាប់វិស័យការពារប្រទេសរបស់ចិនសម្រាប់ឆ្នាំ2017និងចេញផ្សាយនៅថ្ងៃអាទិត្យនេះនៅពេលដែលសហភាពចាប់ផ្ដើមសម័យប្រជុំប្រចាំឆ្នាំរបស់ខ្លួនទោះជាយ៉ាងនេះក្តីប្រទេសជិតខាងរបស់ចិនកាន់តែមានមន្ទិលសង្ស័យទៅលើយុទ្ធសាស្ត្រយោធារបស់ចិនក្រោយពេលដែលចិនបានពង្រីកទ័ពរបស់ខ្លួនយ៉ាងឆាប់រហ័សនៅក្នុងសមុទ្រចិនខាងត្បូងដែលចិន
របស់ ប្រទេស ជិត ខាង របស់ ខ្លួន លោក ស្រី បាន ថ្លែង ថា មើល ការ ពី ទស្សវត្ស កន្លង ទៅ មាន ចំនួន ជា ច្រើន មាន តាំង ពី សង្គ្រាម នៅ ជុំវិញ ពិភព លោក ដែល បាន បណ្ដាល ឲ្យ មាន មនុស្ស ស្លាប់ បាត់បង់ ជីវិត បាត់បង់ ទ្រព្យ សម្បត្តិ ហើយ មាន ជន ភៀស ខ្លួន ដែល បាន បាត់បង់ អ្វីៗ គ្រប់ យ៉ាង និង គ្មាន ផ្ទះ សម្បែង តើ សង្គ្រាម មួយ ណា ដែល បង្ក ឡើង ដោយ ចិន នោះ ប្រទេស ប្រ៊ុយណេ ប្រទេស ហ្វីលីពីន កោះ តៃវ៉ាន់ និង ប្រទេស វៀតណាម ក៏ បាន ទាមទារ ដែន ទឹក ទាំង ស្រុង និង ផ្នែក ខ្លះ នៃ សមុទ្រ ចិន ខាង ត្បូង ដែល មាន ទំហំ 3.5 គីឡូម៉ែត្រ ការ៉េ នោះ ដែល សម្បូរ ទៅ ដោយ មច្ឆៈ ជាតិ ក៏ ដូច ជា ធនធាន ថាមពល ដែល ស្ថិត នៅ ក្រោម បាត សមុទ្រ ផង ដែរ ព័ត៌មាន ស្ដី ពី ថវិកា យោធា របស់ ចិន ត្រូវ បាន រាយ ការណ៍ ប៉ុន្មាន ថ្ងៃ បន្ទាប់ ពី លោក ប្រធានាធិបតី សហរដ្ឋ អាមេរិក Donald Trump បាន ថ្លែង ថា អាមេរិក ដែល មាន អំណាច យោធា រឹងមាំ បំផុត នៅ លើ ពិភព លោក និង បង្កើន ការ ចំណាយ ថវិកា ទៅ លើ វិស័យ យោធា របស់ ខ្លួន 10% បើ ទោះ បី ជា អាមេរិក កំពុង ចាប់ ផ្ដើម បញ្ចប់ សង្គ្រាម នៅ ក្នុង ប្រទេស អាហ្វហ្គានីស្ថាន និង អ៊ីរ៉ាក់ ក៏ ដោយ ក្តី រដ្ឋមន្ត្រី ក្រសួង ការ ពារ ប្រទេស ហ្វីលីពីន និង គណៈ រដ្ឋ មន្ត្រី 2 រូប ផ្សេង ទៀត នៅ ថ្ងៃ សៅរ៍ នេះ បាន ធ្វើ ដំណើរ តាម នាវា ដឹក យន្ត ហោះ របស់ អាមេរិក ដែល កំពុង ល្បាត នៅ ក្នុង សមុទ្រ ចិន ខាង ត្បូង តាម ការ អញ្ជើញ របស់ ក្រុម មន្ត្រី កងទ័ព ជើង ទឹក អាមេរិក
Nhi bà dương tam cổ mân tây sàn tú đại bàn thang ở đường. Cổ mân tây công phu Philippines rô miên lục Devlin Lorenzana, rô mân tây cơ xuông ca bìa bà tế, lục Carlos Dominguez, rô mân tây cơ xuông hề rành bật thộ, nâng lục William Tano Aguirre II, rô mân tây cơ xuông dự tị thóa, bán thua đông nà tam nì vi đặc dân hót USS Carl Vinson, chỉ mũi nâng cổ mân tây xoan tây sọc bày rụp dành thiết ở bò Philippines. Nhi bà dương tam lục sầy Molly Kushina, nhẹ nôm biệt sàn tút Amerika. Các vừa đồng nà nít bằng hành ảnh khơi bị cao bằng to cho rùm thân hạ công bố ra viên cổ mân trầy Philippines nâng dô thị Amerika và tốt bây trình lục và thiên nít tập đầy Philippines Rodrigo Duterte bán công riêng bằng thoi ca cho rùm chứ mùi nâng con công lăng Amerika khả nạn đại lục nghĩa tờ rộ chân nâng rút xí có đòi cái đầy. Mình tốt miên bắt cam phim phim nà mùi bị chân nâng lại tế đại chân bắt chăng nâng ca lạc bắt ra bằng Amerika nâng nông đàn tật đại luôn tiêm tiết sơ tài tiếng sông nụ. អរលោកអ្នកនាងជាទីមេត្រីជាបន្តបន្ទាប់ទៅទៀតនេះ VOA មានសេចក្តីរាយការណ៍អំពីអ្នកនិពន្ធប្រើសារព័ត៌មានបែបរូបភាពបង្ហាញពីបញ្ហាស្ត្រីក្នុងភាពក្រីក្រនិងវិស័យកាត់ដេរបទសម្ភាសន៍ជាមួយលោកមីតសុផានិតអ្នកដឹកនាំគម្រោងនៃសហគ្រាសបច្ចេកវិទ្យា Startup The Coder Studio អំពីសក្តានុពលនៃការប្រឈមនៃវិស័យបច្ចេកវិទ្យានៅក្នុងខេត្តបាត់ដំបងដែលជាខេត្តកសិកម្មមួយនៅប្រទេសកម្ពុជាការកើនឡើងនៃភ្ញៀវទេសចរ ជួយឲ្យទំនាក់ទំនងរវាងចិននិងវៀតណាមមានស្ថិរភាពហើយនៅក្នុងការផ្សាយ30នាទីចុងក្រោយរបស់យើងខ្ញុំយើងមានសេចក្តីរាយការណ៍អំពីកម្មវិធីសុខភាពផ្លូវចិត្តនិងផ្លូវកាយជួយដល់អ្នកមានជំងឺបាក់ស្បាតនៅប្រទេសសូម៉ាលីហើយនិងសេចក្តីរាយការណ៍អំពីប្រទេសឥណ្ឌាជាប់កំណត់ត្រាក្នុងការបង្ហោះផ្កាយរណបចំនួន104គ្រឿងក្នុងទីអវកាស អលោកអ្នកនាងកំពុងតែស្ដាប់ការផ្សាយបន្តផ្ទាល់របស់ VOA ពីរដ្ឋធានី Washington ដែលបង្កើតថ្មី Startup ហៅថា The Coder Studio មានអាយុកាល 8 ខែនិងបុគ្គលិក 8 នាក់គឺជាសហគ្រាសខាងបច្ចេកវិទ្យាដំបូងបំផុតមួយ ដែលមានមូលដ្ឋាននៅខេត្តបាត់ដំបង ដែលជាខេត្តកសិកម្ម លោកមីសុផានិតអាយុ 29 ឆ្នាំ ដែលជាអ្នកដឹកនាំគម្រោងនៃសហគ្រាសបច្ចេកវិទ្យានេះ ថ្លែងប្រាប់ VOA ថា បើទោះជាលោកពិបាករកវិនិយោគទុន ដោយសារនៅឆ្ងាយពីរាជធានីភ្នំពេញក៏ដោយ ក៏លោកយល់ថាខេត្តបាត់ដំបងដែលល្បីខាងកសិកម្ម ក៏មានសក្តានុពលល្អក្នុងការជំរុញវិស័យបច្ចេកវិទ្យា ទាំងសម្រាប់ដោះស្រាយបញ្ហាក្នុងមូលដ្ឋាន និងឈានទៅទីផ្សារពិភពលោក លោកសង្សុផាតនៃ VOA បានសម្ភាសលោកមីតសុផានិតនៅការិយាល័យផ្ទះល្វែងមួយនៅក្រុងបាត់ដំបងកាលពីពេលថ្មីៗនេះ សូមលោកអ្នកនាងស្ដាប់បទសម្ភាសន៍ភាគទី1នៃបទសម្ភាសន៍ដែលមាន2ភាគនេះដូចតទៅ បាទខ្ញុំសូមជម្រាបសួរលោកមីតសុផានិតដែលបានផ្ដល់បទសម្ភាសន៍ជាមួយ VOA នៅពេលនេះបាទហើយជាដំបូងអាចជួយជម្រាបជូនដល់ប្រិយមិត្ត VOA ផងថាតើសហគ្រាស Startup បង្កើតថ្មីដែលមានឈ្មោះថា Coder Studio នៅក្នុងក្រុងបាត់ដំបងនេះបាទ ផ្ដល់សេវាកម្មជាសំខាន់អ្វីបាទចំពោះ The Coder Studio យើងបង្កើតឡើងដើម្បីផ្ដល់សេវាកម្មខាងផ្នែកเทคโนโลยีយើងផ្ដោតទៅលើការបង្កើតប្រព័ន្ធគ្រប់គ្រងសម្រាប់ជួយសម្រួលទៅដល់អាជីវកម្មដូចជាសន្តាគារភោជនីយដ្ឋានឬក៏តាមហាងលក់ទំនិញផ្សេងៗហើយយើងបង្កើតជាវេបសាយហើយនិងកម្មវិធីសម្រាប់ទូរស័ព្ទដើម្បីជំនួយទៅដល់ការសម្រួលការងារអាជីវកម្មផលប្រជាជនយើង បាទគំនិតនៃការបង្កើតនេះពីដំបូងចេញពីណាមកបាទដោយសារខ្ញុំសម្លឹងឃើញអំពីសមត្ថភាពរបស់យុវជនយុវតីនៅក្នុងខេត្តបាត់ដំបងឃើញថាចំណេះដឹងខាងផ្នែកបច្ចេកវិទ្យាប្រកបគឺមានចំណុចមួយដែលគួរឲ្យកត់សម្គាល់អញ្ចឹងបានជាខ្ញុំមានអំណត់ថាយើងនឹងចាប់ផ្ដើមដើម្បីចងក្រងយុវជនដែលមានសមត្ថភាពទាំងអស់ហ្នឹងបង្កើតទៅជាធីមមួយដើម្បីយើង Startup នឹងធ្វើផ្ដល់សេវាកម្មមួយនឹងឲ្យល្អទៅដល់ប្រជាជននៅក្នុងខេត្តហ្នឹងបាទអញ្ចឹងតាមប្រសាសន៍របស់លោកខេត្តបាត់ដំបងមានសក្តានុពលខាងវិស័យเทคโนโลยีដែរ បាទអញ្ចឹងជាការត្រឹមត្រូវនេះខ្ញុំអាចនិយាយថាទីផ្សាររបស់ Coder Studio គឺនៅក្នុងខេត្តបាត់ដំបងបច្ចុប្បន្នយើងមានអតិថិជននៅក្នុងខេត្តបាត់ដំបងច្រើនដែរប៉ុន្តែខ្ញុំគិតថាគោលដៅរបស់យើងគឺនៅតាមខេត្តផ្សេងៗដែរដូចជានៅខេត្តខេត្តសៀមរាប ហើយនឹងរាជធានីភ្នំពេញដែលយើងមានគម្រោងដើម្បីពង្រីកទីផ្សាររបស់ពួកយើងទៅដល់ណាបាទសប្តាហ៍នេះខាងលោកមានបុគ្គលិកប្រមាណអ្នកហើយបាទសប្តាហ៍នេះយើងមានបុគ្គលិក6នាក់នៅក្នុងខេត្តបាត់ដំបងហើយនឹងនៅទីនេះនៅភ្នំពេញបាទអញ្ចឹងជាសហគ្រាសStartup ធំគួរសមដែរ
bạn bởi vì thế dương để sao dương dương cho con trong tới đây nét đại miền tôi sẽ làm sai đôi khi chân bạn bạn dương ai cho con trong chỉ thêm mỗi bạn hay quy dương đang bàn to đồng bày xoay rộp nét đại miền sự mặt đặc hiệp hay nâng nét đại miền trong lòng trong nội chất đồng bày như miền cổ đại ruộng muối đồng bày thương vậy muối đã chân bị khai ban đồng bộ chúng tôi cầm hôn rửa sạch cái start up muối đại miền mua lượt than nên không khai ban đồng bóng nè chiều thì họ không sớm mai phải bán lúc cất tha cầm hôn start up nó ai miền cổ đại tiếp xa bị phục lục thế hay ai cầm hôn bảo lục miền cầm rồng chẳng phụ nhôm miền cổ đại phụ nhôm miền cổ đại muối tha phụ giờ đường chiên tại đại tiếp xa bị phục lục bớt sân chiều cao hơi ảo bị pro nhôm tại sao bớt phía sau này cao thua cao phụ nhôm còn lòng máu cứ càng nghe đại phụ nhôm mang từ tổ bị hàng cao bớt máu cứ càng nghe cứ có tụm nẹt tụm nón khi là cao bớt thế để chỉ hàng ở Italy có tụm nẹt tụm nón mà hàng Singapore cầm hôn ở Singapore vận tải càng nghe từ Singapore máu cứ nhưng bậc cô làm ao càng nghiên đã ao phụ dương là không bất kỳ cảm chỉ thừa tệ trong cái đấy ha phụ dương chỉ cầm lắng môi xem em bằng cá chia phần là tập hall ao phụ quát là mấy phụ quát dọc từ tiệm xa on ra chiết trong cái thà xem mặt tập phía phụ dương cứ ai từ rồi còn tại dương từ cả ao cá nên cá bằng răng bằng thang và trong khoảng trong bịch chế tì tăng mình sầm khăn phần mà để ai nơi phơ bờ trong bộ cầm hôn sát áp hàng bịch chế nơi tina của bạn là sầm khán ở đầm miền computer miền tây bờm trắng, ai đào từ đó tìm sản phụ lô, và phần này không đẹp bài các bạn, và để sao lúc ban thu ca nơi trang gần lại, tặng nơi cầu của tây phong cất tha, nè và chơi cái vị trí nơi không khai ban đồng bóng, cua tai bồng rừng luôn, đôi ta cua ta chấp giấc ai cái tây khang phần này ấy. Chúng tôi chúng nói đặt cua con cua tại phần nào lớn cứ tìm một con bồng rừng xem tập hiệp khang phần này bằng cá chép là tập hồ. Đại dương ai sắc xa nâng tạm đàn mơ khăn khăn khái vì phục lộ nâng thật ta kia đoàn á hay thật ta dương thua dân mất đàm bày ở bàn đời kì hay bởi chỉ tụ tới cứ nhóm chọn ở cùng quạt bắt đầu từ lời bất xin chở cả quạt miễn quạt bắt đầu từ lời ca nghiên bật lập thầm mấy nghiên ta cùng lập thầm mấy đại bắt đầu là thả bà giàu từ đó ca rút nơi bà chẳng ngay được bỏ bà chỉ chân chứ nhóm kết tha bất xin chỉ quạt ai bằng cao chia bật lập hợp hơi môi đã chưa xùm rùa đó bà chỉ chân vì chỉ cả chỗ chơi bà quạt trả đáp tam ăn tiếp theo là bao ở nhà thơ cứ cả sĩ cam hay tê sĩ chó lục cất tha khang cầm hôn lục rồi mùi nẹp và chạy với chia nó không khai bản vóng này ai bậc ca chỉ cam thì áp mới đại chui sầm rùa đó vì sai cả sĩ cam nâng tê sĩ chó nó đấy bạn nhưng cất tha bảo mãn cho năm khang một tiết rồi gọi hàng chập chập khang một nâng tiết nên về để dưng sai thì và chạy cả với chia tới đó phụ quát về nên dừng ăn nhì sưu cầm yếu nâng sản ca cho một phụ quát đồng bay bằng ca tê chia về thay dừng cầm bay vì sai cắt sẽ cắm chúng mình nên bật chạy cả vị trí làm bay ở quạt tầng một căn tầng lửa người ta prao bật chạy cả vị trí làm bay chui sầm lố nó cắt sẽ cắm vào quạt và đối với mình prao bật chạy vị trí làm bay đặc sản bằng hạt ở miền nước non mù lụt than riêng riêng khuôn ở lúc này nếu tiếp tại bàn sẽ đọc bọt sầm phết phết tì môi này bọt sầm phết đài miền pì phết rồi bỏ VOA chúng mình lúc mình sẽ phản nhật nẹt đặc nôm cầm rốn này sẽ hạ kỳ bật chạy cả vị trí startup the coder studio còn bắt đầm bóng ông bí sạc đa nụ bồn nâng ca bởi chôm này vì sai bởi chạy cả vị trí nơi khăn ông khách bắt đầm bóng đài chỉ khách cả sự cầm xôm lúc nạ niếng rung chăm sẽ đạp hiện tí bí đài chỉ phía bánh chóp này bắt đầm phía ní nơi khăn ông ca bắt sai rồi bỏ VOA nơi rìa trầy thang ngày ở tất xài ní ở lúc nạ niếng chỉ tì mệt rầy nơi khăn ông ca bắt sai 30 nét tì trong cao chia bắn tò tới tiết nì. Cảm ơn các bạn đã theo dõi và hãy subscribe cho kênh VOA. VOA đã đề cao âm phí cảm bí thí sau khi phép lợi chất nâng phá cái. Chúi đó nẹ miền chủng ngư bạc sát nơi bộ tế Somali. Hãy nâng subscribe cho kênh âm phí bộ tế Ấn Địa. Cho hợp cầm nọt ra khăn ông ca bằng hóp cài rồi nộp trong nguồn mở rõi buôn cưỡng khăn ông tí à vật cả. Tổ từ tiết này cả nhà sẽ rành lại cả ná nâng chút đàm rưỡng bộ đàm miền xâm khăn chế lớp tỷ bì. Bạn nhà trong rộng trong rác chìa mùi rủ xí nơi tại bần tò cả miền lãng khả nạp bệnh đàm miền cả lịch lãng bộ đàm miền thamay bì rõ tập bát bỏ lục Trump. Bộ rõ chân chìa cơ rê kháng trướng đã chọp sáng sái bị bật phương khiết lục kinh trong nắm rác bà mình chùn khuôn chân bì bộ tế Malaysia hỏi. Tại tạp bộ thiên nhiên thập đấy bộ tế Haiti lục Rene Privol bà tà tùa mô rõ nạp hiếp ca bì giúp ngày sốc. Tổ từ tiết này cả nhà sẽ lại cả ná nâng chun bò đàm miễn tiền sòng. Chà, sao mình chơi lại cả ná?
ចាសសូមអរគុណអ្នកស្រីមូរីវ៉ាន់ក្រោយពេលដែលរដ្ឋមន្ត្រីក្រសួងយុតិធធម៌អាមេរិកលោក Jeff Sessions បានជួបជាមួយនឹងលោកអាយកៈរដ្ឋទូតរុស្ស៊ី Sergey Kisyak ចំនួន2ដងក្នុងឡុងពេលយុទ្ធនាការបោះឆ្នោតជ្រើសប្រធាននាយកប្រដ័យកាលពីឆ្នាំមុនហើយលោកខកខានមិនបានលាតត្រដាងពីកិច្ចពិភាក្សាទាំងនោះនៅក្នុងអំឡុងពេលសវនាការតែងតាំងរូបលោកដោយប្រសិទ្ធភាពនោះរដ្ឋបាលរបស់លោកប្រធាននាយកប្រដ័យ Donald Trump បន្តរកមធ្យោបាយដោះស្រាយបញ្ហាពាក់ព័ន្ធនឹងជំនួបដែលមិនបានបង្ហាញឲ្យដឹងជាមួយលោក Kisyakលោក Session បានថ្លែងការពីថ្ងៃប្រហោះថាលោកចង់ដកខ្លួនចេញពីការស៊ើបអង្កេតរបស់សហព័ន្ធណាដែលចោទប្រកាន់ថារុស្ស៊ីបានលូកដៃចូលទៅក្នុងការបោះឆ្នោតជ្រើសប្រធាននាយកប្រដ័យកាលពីឆ្នាំ2016ទោះជាយ៉ាងនេះក្តីលោកប្រធាននាយកប្រដ័យ Trump និងក្រុមមន្ត្រីសេតវិមានក៏ត្រូវតែបង្ហាញឲ្យដឹងពីលទ្ធផលនៃជំនួបជាមួយនឹងឯកអគ្គរដ្ឋទូតរុស្ស៊ីដែលធ្វើឡើងនៅអគារ Trump Tower នៅក្នុងទីក្រុង New York កាលពីខែធ្នូកន្លងទៅនេះជាមួយនឹងកូនប្រសារប្រុសរបស់លោក Trump គឺលោក Jared Kushner ហើយនឹងជាមួយលោក Michael Flynn ដែលត្រូវបានបណ្ដឹងចេញពីតំណែងជាទីប្រឹក្សាសន្តិសុខជាតិនោះក្រុមអាជ្ញាធរប្រទេសម៉ាឡេស៊ីបានបញ្ជូនខ្លួនបរិសុទ្ធជនជាតិកូរ៉េខាងជើងម្នាក់ចេញពីប្រទេសម៉ាឡេស៊ីដែលបរិសុទ្ធនោះត្រូវបានចាត់ទុកថាជាជនសង្ស័យមានជាប់ពាក់ព័ន្ធជាមួយនឹងការស្លាប់របស់លោកគីមចុងណាំបងប្រុសម្ដាយផ្សេងគ្នារបស់មេដឹកនាំប្រទេសកូរ៉េខាងជើងលោកគីមចុងអ៊ុនលោករីជុនឈុលបានទៅដល់ទីក្រុងប៉េកាំងប្រទេសចិននៅថ្ងៃសៅរ៍នេះក្រោយពេលដែលបរិសុទ្ធរូបនេះត្រូវបានដោះលែងពីការឃុំខ្លួននៅប្រទេសម៉ាឡេស៊ីដោយសារតែមិនមានភស្តុតាងគ្រប់គ្រាន់ដើម្បីចោទប្រកាន់ទៅលើបរិសុទ្ធនោះលោករីបានប្រាប់ក្រុមអ្នកសារព័ត៌មាននៅក្រៅស្ថានទូតកូរ៉េខាងជើងនៅក្នុងទីក្រុងប៉េកាំងថាក្រុមអាជ្ញាធរម៉ាឡេស៊ីបានប្រើប្រាស់ការបង្ខិតបង្ខំដើម្បីឲ្យលោកសារភាពហើយលោកបានថ្លែងទៀតថាក្រុមអាជ្ញាធរទាំងនោះបានព្យាយាមបំផ្លាញកិត្តិយសរបស់ប្រទេសកូរ៉េខាងជើងលោកបានថ្លែងថាខ្ញុំដឹងថានេះគឺជាការសងគំនិតគ្នាមួយជាឈុតឆាកមួយដើម្បីព្យាយាមបំផ្លាញកិត្តិយសរបស់សាធារណរដ្ឋកូរ៉េលោកបានថ្លែងថាលោកមិនបានថត់នៅអាកាសយានដ្ឋាននោះទេនៅថ្ងៃដែលលោកគីមចុងណាំត្រូវបានគេសម្លាប់ហើយលោកបានថ្លែងទៀតថាលោកមិនបានដឹងអំពីការអះអាងដែលថារថយន្តរបស់លោកត្រូវបានប្រើប្រាស់នៅក្នុងឧក្រិដ្ឋកម្មនោះទេលោករីបានថ្លែងថាខ្ញុំមិនបានទៅអាកាសយានដ្ឋាននោះទេខ្ញុំមិនមានហេតុផលអ្វីត្រូវទៅទីនោះនោះទេខ្ញុំគ្រាន់តែធ្វើការងាររបស់ខ្ញុំលោករីអាយុ45ឆ្នាំជាជនជាតិកូរ៉េខាងជើងដែលត្រូវបានឃុំខ្លួននៅក្នុងប្រទេសម៉ាឡេស៊ីអស់រយៈពេល7សប្តាហ៍ក្រោយមានការសម្លាប់លោកគីមកាលពីថ្ងៃទី13ខែកុម្ភៈកន្លងទៅនេះអតីតប្រធាននាយកប្រដ័យប្រទេសហៃទីលោករីណេព្រីវលដែលដឹកនាំប្រទេសនៅក្នុងអំឡុងពេលដែលប្រទេសនេះរងគ្រោះដោយគ្រោះរញ្ជួយដីដ៏អាក្រក់កាលពីឆ្នាំ2010នោះបានទទួលមរណភាពកាលពីថ្ងៃសុក្រក្នុងវ័យ74ឆ្នាំរដ្ឋាភិបាលមិនទាន់បានបញ្ជាក់ពីមូលហេតុនៃការស្លាប់របស់លោកនោះទេប៉ុន្តែប្រព័ន្ធផ្សព្វផ្សាយព័ត៌មានក្នុងស្រុកបានដកស្រង់ពាក្យសម្ដីរបស់ក្រុមគ្រួសារសពថាលោកហ្វ្រីវ៉ល់បានស្លាប់ដោយសារតែការគាំងបេះដូងលោកហ្វ្រីវ៉ល់កាន់តំណែងជាប្រធាននាយកប្រដ័យរយៈពេល2អាណត្តិគឺពីចន្លោះឆ្នាំ1996ដល់ឆ្នាំ2001និងពីចន្លោះឆ្នាំ2006ដល់ឆ្នាំ2011លោកគឺជាប្រធាននាយកប្រដ័យហៃទីដំបូងដែលបានឈ្នះការបោះឆ្នោតបែបលទ្ធិប្រជាធិបតេយ្យនិងបានកាន់តំណែងពេញមួយអាណត្តិហើយក្រោយមកលោកបានផ្ទេរតំណែងប្រកបដោយសន្តិវិធីទៅកាន់អ្នកស្នងតំណែងពីលោកលោកក៏ជាប្រធាននាយកប្រដ័យដំបូងដែលបានកាន់តំណែងចំនួន2អាណត្តិដោយពុំត្រូវបានចាប់ខ្លួននាយកទេខ្លួនឬត្រូវបានសម្លាប់នោះទេនៅក្នុងសារមួយបង្ហោះនៅលើបណ្ដាញសង្គម Twitter លោកប្រធាននាយកប្រដ័យ Jovenel Musi បានហៅលោក Freeball ថាជាកូនប្រុសដ៏មានកិត្តិយសរបស់ Haiti តទៅនេះជាបទពិចារណាកថាដែលឆ្លុះបញ្ចាំងពីទស្សនៈរដ្ឋាភិបាលអាមេរិកសហរដ្ឋអាមេរិកគាំទ្រអង្គការអូតង់យ៉ាងពេញជំហរនិងមិនប្រែក្រឡាស់ការបញ្ញារបស់ខ្លួនទៅនឹងក្រុមសម្ព័ន្ធមិត្តឆ្លងមហាសមុទ្រអាត្លង់តិកនេះបើយោងតាមសម្ដីរបស់អនុប្រធានាធិបតីអាមេរិកលោក Mike Pence ក្នុងសន្ទរកថាមួយនៅឯសន្និសីទស្ដីពីសន្តិសុខធ្វើឡើងនៅក្នុងទីក្រុង Munich ប្រទេសអាល្លឺម៉ង់លោកបានថ្លែងថាប៉ុន្តែវិស័យការពារជាតិនៅអឺរ៉ុបត្រូវការការប្រាជ្ញារបស់អ្នកដូចនឹងការប្រាជ្ញារបស់យើងទាំងអស់គ្នាក្រុមសម្ព័ន្ធមិត្តឆ្លងមហាសមុទ្រអាត្លង់តិករបស់យើងមានគោលការណ៍ចម្បង2ដែលមានមូលដ្ឋានគ្រឹះចាក់ដោតនឹងបេសកកម្មនេះក្នុងមាត្រាទី5បណ្ដាប្រទេសសមាជិកក្រុមសម្ព័ន្ធមិត្តបានប្រាជ្ញាក្នុងការជួយគ្នាទៅវិញទៅមកនៅពេលមានការវាយប្រហារណាមួយក្នុងមាត្រាទី3បណ្ដាប្រទេសសមាជិកប្រាជ្ញាក្នុងការចូលរួមចំណែករក្សានិងពង្រឹងសមត្ថភាពផ្ទាល់ខ្លួននិងជាក្រុមដើម្បីតតាំងនឹងការវាយប្រហារលោកអនុប្រធានាធិបតីបានថ្លែងថាសមាជិកជាច្រើនមិនបានធ្វើតាមការសន្យាក្នុងការចែករំលែកបញ្ហាក្នុងវិស័យការពារជាតិរបស់យើងអស់រយៈពេលជាយូរមកហើយវាបានប៉ះពាល់ដល់មូលដ្ឋានគ្រឹះនៃសម្ព័ន្ធភាពរបស់យើង
លោកម៉ៃផាន់បានថ្លែងថានៅក្នុងឆ្នាំ2014បណ្ដាប្រទេសសមាជិកនីមួយៗបានបដិញ្ញាក្នុងការចំណាយរហូតដល់ទៅ 2% នៃផលិតផលក្នុងស្រុកសរុបរបស់ខ្លួនក្នុងរយៈពេលមួយទសវត្សរ៍ប៉ុន្តែមានតែសហរដ្ឋអាមេរិកនិងបណ្ដាប្រទេសសមាជិកចំនួន4ផ្សេងទៀតបានសម្រេចនៅគោលដៅនេះលោកបានមានប្រសាសន៍ថាខ្ញុំនិយាយឲ្យច្បាស់ការលើចំណុចនេះគឺថាប្រធានាធិបតីសហរដ្ឋអាមេរិករំពឹងថាក្រុមសម្ព័ន្ធមិត្តរបស់យើងនឹងរក្សាពាក្យសន្យារបស់ខ្លួនក្នុងការបំពេញអ្វីដែលខ្លួនបានប្រាជ្ញាហើយដែលមួយភាគធំមានន័យថានេះជាពេលដែលពួកគេត្រូវធ្វើបន្ថែមទៀតលោកអនុប្រធានាធិបតីបាននិយាយថាការកើនឡើងនៅសត្រូវថ្មីនិងចាស់ទាមទារឲ្យមានការឆ្លើយតបយ៉ាងមុតមមពីសំណាក់អង្គការអូតង់នៅតំបន់ភាគខាងកើតអង្គការអូតង់បានបោះជំហានទៅមុខក្នុងជំហរផ្នែកប្រព័ន្ធទប់ទល់របស់ខ្លួនតាមរយៈការដាក់ពង្រាយកងកម្លាំងពហុជាតិដែលត្រៀមលក្ខណៈរួចជាស្រេចដើម្បីការប្រយុទ្ធនៅប្រទេសប៉ូឡូញនិងរដ្ឋនានានៅតំបន់បាល់ទិកសហរដ្ឋអាមេរិកនឹងបន្តទូនីតិដឹកនាំរបស់ខ្លួនក្នុងចលនាប្រយុទ្ធផ្ដាមដែលកំពុងឈានទៅមុខនេះនិងលើប្រតិបត្តិការរួមសំខាន់សំខាន់ដទៃទៀតលោកអនុប្រធានាធិបតីបានបន្តថាពាក់ព័ន្ធនឹងប្រទេសអ៊ុយក្រែនក្រុមសម្ព័ន្ធមិត្តរបស់យើងនឹងបន្តប្រកាន់គោលជំហរឲ្យរុស្ស៊ីទទួលខុសត្រូវនិងទាមទារឲ្យរុស្ស៊ីគោរពតាមកិច្ចព្រមព្រៀងក្រុងមីនស្កដោយចាប់ផ្ដើមជាមួយនឹងការបន្ធូរបន្ថយអំពើហិង្សានៅក្នុងតំបន់ភាគខាងកើតប្រទេសអ៊ុយក្រែននៅស្របពេលជាមួយគ្នានេះដែរលោកផេនស៍បានជំរុញឲ្យអង្គការអូតង់សម្របខ្លួនទៅតាមបញ្ហាប្រឈមថ្មីៗជាពិសេសលោកបានកត់សម្គាល់ពីតម្រូវការសម្រាប់ក្រុមសម្ព័ន្ធមិត្តក្នុងការពង្រឹងកិច្ចប្រឹងប្រែងដើម្បីកាត់ផ្តាច់ការផ្តល់មូលនិធិដល់ពួកភាវរៈកនិងការបង្កើនសមត្ថភាពផ្នែកប្រព័ន្ធអ៊ីនធឺណិតអង្គការអូតង់ដែលខ្លាំងក្លាជាងមុនគឺមានន័យថាពិភពលោកនឹងមានសមត្ថភាពជាងមុនហើយសហរដ្ឋអាមេរិកសម្លឹងទៅការបន្តធ្វើការជាមួយនឹងដៃគូនានាក្នុងអង្គការអូតង់ដើម្បីសម្រេចគោលដៅនេះលោកអ្នកទើបតែបានស្ដាប់បទពិចារណាកថាដែលឆ្លោះបញ្ចាំងពីទស្សនៈរដ្ឋាភិបាលអាមេរិកកាំងបានលោកអ្នកនាងជាទីមេត្រីនៅក្នុងការផ្សាយរបស់ VOA នៅព្រឹកស្អែកនេះពីម៉ោង5ដល់ម៉ោង 5:30 នាទីសូមលោកអ្នកនាងរងចាំស្ដាប់សេចក្តីរាយការណ៍ព័ត៌មានថ្មីថ្មីពីប្រទេសកម្ពុជាពីតំបន់អាស៊ីនិងពីជុំវិញពិភពលោកតទៅទៀតនេះកញ្ញាស្រីលក្ខណានឹងជូនព័ត៌មានអន្តរជាតិបញ្ចប់ចាសសូមអញ្ជើញលក្ខណាចាសសូមអរគុណអ្នកស្រីមូរីវ៉ាន់ក្រសួងការបរទេសអាមេរិកកំពុងតែការពារការចិញ្ចឹមផ្សាយសត្វស្ងាត់នៅរបាយការណ៍សិទ្ធិមនុស្សប្រចាំឆ្នាំរបស់ខ្លួនកាលពីថ្ងៃសុក្រដោយសារតែមានការរិះគន់ថាលោករដ្ឋមន្ត្រីក្រសួងការបរទេស Rick Tillerson មិនបានធ្វើបទបង្ហាញជាសាធារណៈនៅរបាយការណ៍នេះដោយរដ្ឋមន្ត្រីក្រសួងការបរទេសមុននោះឡើយមន្ត្រីជាន់ខ្ពស់ម្នាក់នៅក្នុងរដ្ឋបាលលោក Trump បានថ្លែងទៅកាន់អ្នកសារព័ត៌មានត្រួសអំពីរបាយការណ៍ស្ដីពីសិទ្ធិមនុស្សប្រចាំឆ្នាំ2016និងបានបដិសេធចំពោះការរិះគន់របស់ក្រុមសកម្មជនសិទ្ធិមនុស្សនិងសមាជិកសភាមួយចំនួនដែលថាសន្និសីទព័ត៌មានមិនត្រូវបានប្រកាសមុនមួយថ្ងៃមិនបានធ្វើឡើងនៅមុខកាមេរ៉ានិងមិនមានវត្តមានរបស់លោកធីលសនូសក្តានីចំនួន15នាក់ត្រូវបានកាត់ទោសប្រហារជីវិតដោយការព្យួរកោនៅថ្ងៃសៅរ៍នេះទីភ្នាក់ងារព័ត៌មានផ្លូវការ Petra បានឲ្យដឹងថាក្នុងចំណោមទណ្ឌិតនោះមាន10នាក់ជាភេទវគ្គតែបានធ្វើការវាយប្រហារនានាដូចជាការសម្លាប់អ្នកកាសែតមួយរូបការវាយប្រហារដោយគ្រាប់បែកទៅលើស្ថានទូតសក្តានីនៅក្នុងទីក្រុងបាដាក់និងការវាយប្រហារដោយអំពើភេទវកម្មប្រឆាំងនឹងភ្ញៀវទេសចរបរទេសតែបានធ្វើដំណើរកំសាន្តទៅកាន់រាងឋានរ៉ូម៉ាំងនៅក្នុងរាជធានីអាម៉ង់ប្រទេសសក្តានីរដ្ឋជន5រូបទៀតត្រូវបានកាត់ទោសពីបទប្រព្រឹត្តអំពើឧក្រិដ្ឋកម្មដ៏សាហាវយង់ឃ្នងរួមមានការរំលោភសិទ្ធិសន្តិវៈជាដើមប្រទេសសក្តានីបានផ្អាកការព្យួរកោជាបន្តអសន្នពីឆ្នាំ2006ដល់ឆ្នាំ2014ប៉ុន្តែបានអនុវត្តការកាត់ទោសប្រហារជីវិតដោយការព្យួរកោឡើងវិញក្រោយពីមានមតិសាធារណៈដែលបានស្ដីបន្ទោសទៅលើការកើនឡើងនៃអំពើឧក្រិដ្ឋកម្មលោក Cardinal Joseph Zen ដែលជាតំណាងឲ្យអ្នកកាន់សាសនារ៉ូម៉ាំងកាតូលិកនៅក្នុងប្រទេសចិនមានមន្ទិលសង្ស័យទៅលើកិច្ចព្រមព្រៀងជាក់លាក់រវាងមេដឹកនាំប្រទេសចិននៅក្នុងទីក្រុងប៉េកាំងនិងសម្ដេចប៉ាប្រង់ស៊ីសនៅក្នុងទីក្រុងប៉ាទីកង់លោក Zen ដែលជាអតីតមេដឹកនាំសាសនារ៉ូម៉ាំងកាតូលិកប្រចាំទីក្រុងហុងកុងបានប្រាប់ VOA ថាលោកមានការព្រួយបារម្ភពីលទ្ធភាពនៃការធ្វើកិច្ចព្រមព្រៀងណាមួយរវាងរដ្ឋាភិបាលក្រុងប៉េកាំងនិងក្រុងវ៉ាទីកង់ដែលនឹងអនុញ្ញាតឲ្យរដ្ឋាភិបាលចិនគ្រប់គ្រងមេដឹកនាំ
សាសនាគ្រឹះនិកាយកាតូលិកទាំងអស់នៅក្នុងប្រទេសចិនធ្វើសង្គ្រាមនៅសេរីត្រឡប់ទៅផ្ទះវិញជាមួយនឹងរបៀបវិរៈច្បាស់លាស់មួយសម្រាប់កិច្ចចរចានៅក្នុងពេលអនាគតក្រោយពីបានពិភាក្សាជាលើកទី4ដែលបានធ្វើឡើងយ៉ាងស្វិតស្វាញក្នុងរយៈពេល9ថ្ងៃការពិភាក្សានេះភាគច្រើនស្ដីអំពីនីតិវិធីលីលំជាមួយនឹងបញ្ហាទោះបីជាគ្មានដំណោះស្រាយថ្មីៗទៅលើបញ្ហានយោបាយដ៏ស្មុគស្មាញនេះក៏ដោយទស្សនវិជ្ជានិងអារម្មណ៍ទូទៅរបស់អ្នកចូលរួមគឺមានភាពទ្រូសាលជាងមុនដែលបង្ហាញពីជោគជ័យបន្តិចបន្តួចផងដែរចំពោះកិច្ចចរចាសន្តិភាពនេះពីព្រោះកិច្ចចរចានេះបានបញ្ចប់ទៅដោយគ្មានការដើរចេញពីអង្គប្រជុំពីភាគីរដ្ឋាភិបាលឬភាគីប្រឆាំងដោយដែលបានកើតមានឡើងកាលពីពេលកន្លងទៅនោះទេអ្នកសម្របសម្រួលខាងមនុស្សជាតិរបស់អង្គការសហប្រជាជាតិនៅក្នុងទីប្រទេសអ៊ីរ៉ាក់បានចេញសេចក្តីព្រមានមួយអំពីលទ្ធភាពនៃការប្រើប្រាស់អាវុធគីមីនៅក្នុងទីក្រុងមូស៊ូលទីតាំងដែលក្រុមសកម្មប្រយុទ្ធរដ្ឋអ៊ីស្លាមកំពុងវាយប្រយុទ្ធជាមួយនឹងកងកម្លាំងអ៊ីរ៉ាក់ដែលគាំទ្រដោយអាមេរិកលោកស្រីគ្លីសក្រែនដែលអំពាវនាវឲ្យមានការស៊ើបអង្កេតទៅលើរឿងនេះបានថ្លែងថាវាពិតជាអាក្រក់ណាស់លោកស្រីបានថ្លែងបន្តថាប្រសិនបើពិតជាមានការប្រើប្រាស់អាវុធគីមីមែននោះវាជាការបំពានច្បាប់មនុស្សជាតិអន្តរជាតិដ៏ធ្ងន់ធ្ងរនិងជាឧក្រិដ្ឋកម្មសង្គ្រាមមួយមិនថានរណាជាជនរងគ្រោះនៃការវាយប្រហារនេះនោះទេនៅយប់ថ្ងៃសុក្រមួយកាលពីខែកញ្ញាឆ្នាំ2014ក្រុមសកម្មប្រយុទ្ធបូកូហារ៉ាមបានវាយប្រហារទៅលើភូមិគូហ្សាភាគខាងជើងនៃប្រទេសនីជេរីយ៉ាដោយបានសម្លាប់មនុស្សនិងចាប់ពលរដ្ឋក្មេងៗប្រុសៗបន្ទាប់ពីលួចទ្រព្យសម្បត្តិនិងដុតបំផ្លាញផ្ទះរបស់ពួកគេក្នុងរយៈពេល3ឆ្នាំមកនេះអាញាធរនៅក្នុងប្រទេសកាមេរូនកន្លែងដែលជនជាតិនីជេរីយ៉ារត់ភៀសខ្លួនដើម្បីគេចផុតពីការសម្លាប់របស់ក្រុមភេរវកម្មនោះកំពុងជួបប្រទះនឹងបញ្ហាមួយចំនួនដូចជាបញ្ហាសេដ្ឋកិច្ចសន្តិសុខនិងមនុស្សធម៌ដោយសារតែលំហូរចូលនៃជនភៀសខ្លួនមួយចំនួនច្រើនពេកកម្មវិធីផ្សាយរបស់ VOA នៅវេលាយប់នេះចប់តែត្រឹមនេះក៏ប៉ុន្តែលោកអ្នកនាងនឹងអាចស្ដាប់ឬអានព័ត៌មានរបស់ VOA ឡើងវិញបានតាមរយៈគេហទំព័រដែលមានអាសយដ្ឋាន khmer.voanews.com